មូលហេតុអ្វីធ្វើឲ្យអ្នកចាស់ជាងអ្នកដតី10ឆ្នាំខាងក្រោមនេះយើងខ្ញុំនឹងបង្ហាញអ្នកពីមូលហេតុនៃការចាស់ជាងអ្នកដតីខ្លាំងមូលហេតុទី1នៅពេលដែលអ្នកតែងតែមានមុខមិនរីកដោយមុខស្រួយជានិច្ចនោះនឹងធ្វើឲ្យស្បែកអ្នកស្ងួតថែមទាំងធ្វើឲ្យអ្នកកើតមានស្នាមជ្រីវជ្រួញទៀតផងនេះអ្នកគួរតែសោយឲ្យបានច្រើនដោយធ្វើជានារីដែលរីករាយនឹងការຕົកទើបអាចថែរក្សាសម្ផស្សអ្នកបានយូរមូលហេតុទី2នៅពេលដែលអ្នកគេងយប់ជ្រៅរាល់ថ្ងៃស្បែកអ្នកនឹងប្រែជាស្រអាប់ឡើងមុននឹងឆាប់ជ្រួញជាដើមនេះមិនថាអ្នកធ្វើការបែបណាទេអ្នកគួរតែគេងឲ្យគ្រប់8ម៉ោងក្នុងមួយថ្ងៃទើបអាចថែរក្សាស្បែកអ្នកបានមូលហេតុទី3នៅពេលដែលអ្នកតែងតែចេញទៅក្រៅច្រើនហើយស្បែកតែងតែត្រូវកម្ដៅថ្ងៃច្រើននោះស្បែកអ្នកនឹងអាចបំផ្លាញយ៉ាងងាយដូច្នេះអ្នកគួរតែចេះលាបឡេការពារកម្ដៅថ្ងៃទើបអាចការពារស្បែកអ្នកឲ្យបានស្អាតមូលហេតុទី4នៅពេលដែលអ្នកជក់បារីនិងញ៉ាំស្រាច្រើននោះស្បែកអ្នកនឹងឆាប់ជ្រួញជាទីបំផុតព្រោះស្បែកអ្នកបាត់បង់ជាតិទឹកច្រើនដូច្នេះអ្នកគួរតែជៀសឲ្យឆ្ងាយពីរបស់ទាំងពីរមុខនេះដើម្បីសុខភាពនិងសម្រស់អ្នកមូលហេតុទី5នៅពេលដែលអ្នកត្រូវកម្ដៅថ្ងៃហើយតែងតែធ្វើភ្នែកលឹបលឹបវានឹងធ្វើអ្នកងាយជ្រួញខ្លាំងណាស់ដូច្នេះអ្នកគួរតែការចម្លងមួយនេះចោលទើបមិនកើតមានបញ្ហាមូលហេតុទី6នៅពេលដែលអ្នកមិនចូលចិត្តញ៉ាំទឹកក៏អាចធ្វើឲ្យស្បែកអ្នកមិនស្អាតដែរដែលអាចធ្វើឲ្យស្បែកគ្រើមបានដូច្នេះអ្នកគួរតែបង្ខំខ្លួនឯងឲ្យញ៉ាំទឹកចាប់ពី6ទៅ8កែវក្នុងមួយថ្ងៃទើបអាចធ្វើឲ្យស្បែកមានជាតិទឹកមិនខ្មៅងងឹតមូលហេតុទី7នៅពេលដែលអ្នកមិនចូលចិត្តហាត់ប្រាណឈាមអ្នកនឹងដើរមិនស្រួលជាហេតុធ្វើឲ្យស្បែកមុខអ្នកមិនស្អាតឡើយដូច្នេះអ្នកគួរតែសាងទម្លាប់ហាត់ប្រាណដើម្បីសុខភាពនិងសម្ផស្សមូលហេតុទី8នៅពេលដែលអ្នកលុបម្សៅលើមុខមិនអស់ហើយមិនស្អាតនោះស្បែកអ្នកនឹងងាយកើតមានបញ្ហាណាស់ដូច្នេះអ្នកគួរតែប្រើហ្វូមដើម្បីលុបមុខឲ្យស្អាតមូលហេតុទី9នៅពេលដែលអ្នកមិនយល់ច្បាស់ពីស្បែកអ្នកដោយតែងតែប្រើគ្រឿងសម្អាងខុសនោះវានឹងអាចបំផ្លាញស្បែកអ្នកបានដូច្នេះអ្នកគួរតែពិនិត្យស្បែកឲ្យបានច្បាស់មុននឹងប្រើផលិតផលនានាមូលហេតុទី10នៅពេលដែលអ្នកចូលចិត្តញ៉ាំហឹរនិងចូលចិត្តពិសាអាហារបំពងខ្លាំងច្រើននោះស្បែកអ្នកនឹងត្រូវបំផ្លាញខ្លាំងដូច្នេះអាហារទាំងនោះបើជាបានប៉ុណ្ណាជាប៉ុណ្ណឹងចុះទើបអាចការពារស្បែករបស់អ្នកបាន